ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកថតវីដេអូនៅក្នុងបរិវេណផ្ទះរបស់ខ្ញុំណាពុកម៉ែបងប្អូនទាំងអស់គ្នាសូមជួយចុច like និង comment ដល់វីដេអូរបស់ខ្ញុំបាទផាន់នីផងខ្ញុំបានជួយថតវីដេអូដោយបញ្ញានុក្រមរួចបណ្ដុះបណ្ដាលនោះស្រះថ្មីរបស់ខ្ញុំនេះស្រះចាស់បូមទឹករិញអស់ហើយបាទនេះដើមគុំជែករបស់ខ្ញុំជាយាយរបស់ខ្ញុំគាត់ខំដាំតែឥឡូវនេះគាត់ទទួលមរណភាពបាន5ខែហើយចូលខែ8តាំងថ្ងៃទី1ចូលថ្ងៃទី3ខែខែអឺខែម៉ានតាភ្លេចបារ៉ាខែសីហាឆ្នាំ2026ចូលមកដល់ថ្ងៃនេះហើយចឹងយើងសូមវចនានុក្រមទាំងអស់ចូលមកគ្រប់បណ្ដាញសង្គមទាំងអស់ទាំងក្នុង YouTube TikTok Facebook ទាំងអស់ខ្ញុំសូមបញ្ចុះវិញណាអវចនានុក្រមទាំងអស់សូមអរគុណសូមជម្រាបលាbye bye ពុកម៉ែបងប្អូនទាំងអស់គ្នា។